nhanh bà lên cơ. Thật sợ. Bán ơi chị.
េងផងអីផងអឹមផ្លោកអស់លេងអេបាយកាអឺយ៉ាមកទៅសាទៅទៀតទៀតអោប្រាក់អស់លេងបាយទេតងមិនផ្លោកអំសាមកសុបសាកលទីមីមកទីមីមកតាមីមីមកណាណាមីមីមអូអូអឺអត់ឲ្យតោឡៅអាតាមីមិនអស់ប៉ុណ្ណឹងអត់ឲ្យតោឡៅអាបានអរគុណតាមីទៀតអូមានទឹកម៉ាក់ផងមានទឹកម៉ាក់មានទឹកម៉ាក់អូយអូយអូយ